អីយ៉ាអីយ៉ាអីយ៉ាការពៀអីយ៉ាខ្លួនឈុតអីយ៉ាអីយ៉ានិយាយឈុតញ៉ាំជពូនេះដូចសាហាវចាអូយតែប៉ុតឈុតនេះសំហ៎ស្តេកអូអាដេញណែវ៉ាញ់អូអាជាក់ជាអីហៃហៃអញ្ចឹងណាចាអូហៃកលិតជាងអញ្ចឹងណាយាយឈុតណែអូមកហៃបានណាអូអូយលោកអាយលោកយាយមែនអត់អាចដឹងថាចពូខ្លួនឯងផ្លែផ្លែម៉ងម៉ងយីនេះមើអូយម៉ងណែអូច្រើនមកពេលនេះអូយទាំងអស់គ្នាណោណយាយណោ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 បាច់កោមានណោបាច់កោអូនៅលើច្រើនអូយទាំងអស់គ្នាអានេះតតតែខ្ញុំដាក់ចាយអើបានអានេះចង់បាក់មេឃនេះបាច់កោទៅទាំងអស់គ្នាចង់បាក់មេឃហើយខ្ញុំមិនមែនហើយប៉ែនសាហាវហ្មងបងបងភ្លុកមួយហ៎ភ្លុកមួយហ៎ភ្លុកមួយអូខេឥឡូវភ្លុកបងនេះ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 កណោពីនៅផ្លែណែអានេះតនេះតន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 េះនេះនេះអានេះហ្មងហ្មងហ្មងណែចាចុះឥឡូវយើងបេះហ្មងហ៎ហេបងប្អូនដែរលើគេនិយាយថាចេះញ៉ាំចពូធ្វើមិនកុំឲ្យឆ្លុះអូយ៉ាងឃើញហ៎ឃើញហឹមឥឡូវញ៉ាំមើលឆ្លុះអូតើយើងដាក់មួយអំបិលម្ទេសហ៎ធម្មជាតិចឹងបាច់លាមបាច់លាមធម្មជាតិណាចាហឹមនិយាយមាត់នឹងដាក់អីក៏ឆ្ងាញ់ហ្នឹងមាត់ហ្នឹងចុំមាត់ញ៉ាំចពូបើតែអឺអេដមីនមិនមែនចាប់អារម្មណ៍ផ្លែចពូទេនេះចាប់អារម្មណ៍ផ្ទៃមុខជាងមែនមែនតាអត់ទេដល់ពេលថតញ៉ាំគៀកចឹងມັນមើលទេផ្លែមុខឥឡូវ smooth ទេណាសួរយកព្រើអីមកមែនមកពីមុខមែនមកពីមុខយើងធម្មជាតិទេមកយើងព្រើមុខយើងស្អាតដែរប៉ុន្តែរសាខូសិនដែរអញ្ចឹងហ៎មិនអត់តែប្រាប់តន្ត្រីយីនេះខូសិនណាយីយូអត់ស្គាល់អូតែម៉ៅហ្នឹងមែនតែម៉ៅសាហាវណាបាត់ស្នាមបាត់អាចរួចបាត់អីអស់លីងហ្មងចេញមកតែបែបចេញមកគូ smooth ស្អាត natural ធម្មជាតិហ្មងណាតើគ្នាផាត់ខ្លួនឯងណាខ្លួនឯងអូយយស្មានឲ្យមកហៅគេមកផាត់តាអូយអត់ទេលើគឺគេហីលុយចង់ឲ្យថាគឺគេសន្សំសន្ធៃយូរមានតែខូសិនមួយគឺ make up ទៅកម្មវិធីទៅញ៉ាំការទៅ dinner ទៅដល់លេងសៅរ៍ទឹកឲ្យអូយហ្មងខ្ញុំនិយាយមែនចង់ឃើញញ៉ាត់បងជាហ្មងណានិយាយចង់ឃើញញ៉ាត់មើលសុំមើលតិចមើលឆាច់អូយពណ៌ជាមកតាក់ទាញហ្មងមើលកញ្ចក់គេហងចាពណ៌ជាមកពណ៌តាក់ទាញនេះនិយាយទៅគឺ favorite ហ្មងបងប្អូន color នោះគឺពណ៌ស្វាយពណ៌my love ខ្ញុំហ្មងហើយសំខាន់បងបងអើយគូសិនដែលខ្ញុំប្រើថ្ងៃនេះគឺខ្ញុំប្រើលេខ2មិចជាមួយនឹងលេខ1ខ្ញុំប្រើលេខ2មកតាំងប្រើលេខ1ពីលើ13មើលទៅគឺវា blend ចូលគ្នាសបែបធម្មជាតិចាអញ្ចឹងពាក់ព័ន្ធជាមួយនឹងគូសិនបងប្អូនមើលខាងក្នុងនេះអូយយអីយូមកព្រីមៀមមកអូយទាំងអស់គ្នាមើលនេះថ្លៃយាយចេញមកគាត់ឃើញការអូយអត់ថ្លៃយាយយាយអ្នកខ្លះគេថាចេញស្មើបងឯងលក់50វា30វាមានណាបងចង់តម្លៃម៉ានមកប្រាប់ឥឡូវបងប្អូនចង់ដឹងតម្លៃអមចង់ហីបើចង់បងឯងចុចមេដងឲ្យ comment សួរតម្លៃនៅខាងក្រោយវីដេអូនេះបានណាបងប្អូនណាចាគឺថាមានករណីខ្ទាតចពូចេញមកឡើយអត់និយាយមែនណានិយាយសិនមកអត់បានចាប់អារម្មណ៍មើលមិញចេញមកមិញណាចេញមកមិញគ្រាន់មើលចពូថតទេណាដល់ពេលថតចាប់បាញ់ផ្លាស់ហ្នឹងបានអូមុខ smooth smooth ហ្មងបងប្អូនតាំងតាមិចអាប់មិញហ្នឹងគឺឡងម៉ត់ខៃអាលោកឲ្យជាប់លោតដល់48ម៉ែបើសិនជាបងប្អូនបានយកទៅប្រើផាត់ផ្ទាល់ខ្លួនឯងបានដឹងហ្មងហៅជាងនៅក្នុងកាមេរ៉ាទៀតសាហាវខ្លាំងហ្មងមិនថាសំបាច់មុខអ្នកសខ្លាំងអ្នកសាអែមអ្នកសម្បល់កដាអីគឺមានគ្រប់លេខគូសិនរបស់យើងគឺកម្រិតបើវាព្រមមានហ្មងបងប្អូនតាគ្នាប្រើឲ្យវាមាន3សាច់3ពណ៌3ចម្រុះទៅតាមស្បាច់បងប្អូនតាគ្នាហើយបើសិនជាបងប្អូនតាគ្នាដឹងថាអុយបងស្បាច់ខ្ញុំមិនចេះស្បាច់ខ្ញុំមិនចេះត្រូវប្រើពណ៌អីបងប្អូនតាគ្នាទិញពីអ្នកលក់ណាឬក៏ទិញពីបងប្អូនថ្លៃខ្ញុំឬក៏ទិញពីខ្ញុំសួរគេនឹង recommend ប្រាប់បងគេនឹងផ្ញើពណ៌ឲ្យបងប្អូនតាគ្នាមើលទៅលើស្បាច់មុខថាតើត្រូវជួយនឹងស្បាច់មុខបងលេខពណ៌លេខប៉ាមែនណាបងប្អូនណាហើយគូសិននេះបើគាត់បានប្រើនិយាយមែនអត់ត្រូវចិត្តអីសឹងថាឲ្យជេអ្នកលក់ហ្មងឲ្យវាយហ្មងខ្ញុំនិយាយមែនមិនចេះហើយសំខាន់តម្លៃខ្លួនថ្លៃច្បាស់មែនតើហ្មងជឿជាក់
បាស់ 100% ពីពួកដេសាវ៉ានេះគឺខ្ញុំស្រឡាញ់ហើយខ្ញុំមិនអត់ខ្លួនឯងផ្ទាល់ធន់នឹងញើសធន់នឹងទឹក Yes ធន់នឹងកម្ដៅថ្ងៃទៀតណាធន់ជាប់បងយើងដើរ5ថ្ងៃបងប្អូនតាគ្នាវាគេហៅថា UV ការពារពីកម្ដៅថ្ងៃ35អីយ៉ាចាឲ្យការពារឲ្យធន់ជាប់អីយ៉ាអីយ៉ានិយាយឈុតញ៉ាំជីពូនេះដូចសាហាវចាអូយតែប៉ុតឈុតនេះសំមហោស្តេកអូអាដែងណែវ៉ាញអូអាជាក់ជាក់អីហៃហៃអញ្ចឹងណាចាអូហៃកលិនជាងអញ្ចឹងណាយាយឈុតអញ្ចឹងណាបេះជីពូឯងដាក់មួយទៀតមកអូនេះទៅណយណាមកបានណាមួយទៀតមកតែចង់និយាយរឿងគូសិនហ្នឹងមានលក់គ្រប់ខេត្តផងឥឡូវមានលក់គ្រប់ខេត្តឥឡូវនេះប៉ុន្តែអស់ហើយហ្នឹងហើយបងប្អូនក៏តកក់ពោះបាត់អស់ហើយអញ្ចឹងបងប្អូនចង់លក់ចង់បានលក់តកក់ពីអ្នកបងប្អូនតោះគេធ្លាប់ទិញណាឬក៏ទិញពីខ្ញុំកាលបានណាអាវ៉ាន់អូរីយ៉ូណលដូចគ្នាហើយមកប្រអប់តម្លៃត្រឹមតែចង់ចុចបើចង់ comment នៅខាងក្រោមវីដេអូថាណៃគូសិនតម្លៃមែនខ្ញុំនឹងចូលទៅ reply comment បងប្អូនតាគ្នាព្រមសេមប្រម្លាយពិសេសអូខេអូខេតោះខ្ញុំទៅញ៉ាំបាយឃ្លានណាយាយនេះសុំហៃសូមមួយថ្ងៃនោះណាអូខេតោះកាត់ចូលកន្លែងនេះបន្តិចបងប្អូនតាគ្នាតិចច្រឡំថាសៃណៃនិយាយថាបិទបាំងស្នាមអីអត់បិទបាំងអាចារ្យជាស្រីបងឯងនឹងច្រឹកខ្ញុំស្រាប់ឯងចូលចិត្តនិយាយអីច្បាស់ច្បាស់ចូលចិត្តនិយាយច្រើននេះបងប្អូនតែចូលចិត្តបង្ហាញឲ្យឃើញមកថាយើងនិយាយបានតបត់បិទបាំងស្នាមថាយីម៉ាខ្ញុំថ្ងៃនេះខ្ញុំយកក្រែមយកផ្កាពេញមុខមកចំហៀងពណ៌ខ្ញុំមកចំហៀងបងប្អូនតាគ្នាបានឃើញនេះគឺពណ៌ក្រហមដិតហ្មងបាច់តែថាមុខបងប្អូនមុនឲ្យគាត់អាចជួយគាត់ឲ្យជួមឯងម៉ាក្រែមក្រហមនេះជំនួសឲ្យមុខមុនមុខជួមមុខអាចជួយបងប្អូនតាគ្នាឧទាហរណ៍ណាខ្ញុំនឹងយកសាច់ cushion មកតប់នៅលើស្បែកមុខរបស់ខ្ញុំថាតើវាបិទបាំងស្នាមដូចអ្វីដែលយើងប្រម៉ូទដែរឬក៏អត់យកតួយកអ្នកប្រម៉ូទណាមកប្រម៉ូទនេះយកមុខខ្លួនឯងមកប្រម៉ូទអាត្រិជនមើលហ្មងដើម្បីបងប្អូនតាគ្នាមើលទៅកាន់តែមានទំនុកចិត្តកាន់តែជួចចាក់ខ្លាំងហ្មងឥឡូវខ្ញុំបានយកសាច់ខូសិនតាប់ហ្នឹងតើអោកគ្នាខ្ញុំតាប់យកលេខ2ចាខ្ញុំដឹងថាតើចាំមើលមើលវាបិទបាំងស្នាមជួមអាចជួយជំហៀងមុខនឹងដែរឬក៏អត់បងប្អូនតាគ្នាមើលការតាប់របស់ខ្ញុំអត់មានដាក់លឿនកាត់តកាត់អីទេណាតើអោកគ្នាគូគ្រាន់តែតាប់ភ្លាមគូស្បែកមុខក៏ហោមឧទាហរណ៍ថាវាជួមវាអត់ជួយដែរខ្ញុំលាបក្រែមមិញឧទាហរណ៍ហ្នឹងណាតោះគ្នាចាគឺបិទបាំងសឹងតែ 100% មកគឺសេណៃមួយបើនិយាយអត់ច្បាស់គឺខ្ញុំអត់និយាយដាច់ខាតបងប្អូនតាគ្នាបងប្អូនតាគ្នាឃើញសាច់គូសិននេះតបហើយគូថាស្បែកមុខក៏ហោមដែរខ្ញុំបតាក់ក្រែមមិញគឺសឹងតែថាបាត់ 100% មកយើងបានគេហៅថាបងប្អូនតាគ្នាលឺគេនិយាយ100ដងមិនស្មើបានយើងប៉ះមិនស្មើបានយើងឃើញព្រែកខ្លួនឯងម្ដងណាច្បាស់ច្បាស់ហ្មងអត់មានកាត់តមានអ៊ីឌីតអីយើបងប្អូនតាគ្នាប៉ុណ្្នឹងបងប្អូនតាគ្នាទុកចិត្តនេះជឿជាក់ថាបិទបាំងស្នាម 99% នេះខ្លះគាត់ថាអូអ្នកលក់ចេះតែប្រម៉ូទចេះតែនិយាយតែមែនតែទៅគ្មានទេអ្នកលក់ណាមតែថ្ងៃតែអ្នកលក់នេះដកមួយចេញបងប្អូនតាគ្នាបងប្អូនដឹងច្រឹកខ្ញុំស្រាប់ឲ្យអវ៉ាន់ខ្ញុំ4 10ឆ្នាំបានខ្ញុំចេញមកមុខខ្ញុំចេញអវ៉ាន់គឺខ្ញុំសម្រិតសម្រាំងខ្លាំងមែនទែនហើយបើសិនជានិយាយពីពពួកខូសិនទៀតគឺហត់តែចិត្តចង់អវ៉ាន់មួយនេះគឺវាច្បាស់ខ្លាំងមែនទែនបើយើងប្រម៉ូទលើពីអវ៉ាន់យើងក៏អត់បានដែរអ្នកទាំងគ្នាតែសម្រាប់អវ៉ាន់ខ្ញុំសឹងថាពេលខ្លះខ្ញុំនិយាយតែដាប់ឲ្យអវ៉ាន់លឺនឹងដាប់ទៀតបងប្អូនតាគ្នាគុណភាពរបស់វាហើយសាច់ខូសិនមិនមែនមានតែមួយលេខឯងបងប្អូនតាគ្នារើសឯណាគឺមានលោកតដក3លេខ3ពណ៌3សាច់ទៅតាមស្បែកបងប្អូនតាគ្នាអមិនឯបបោតាគ្នាចំណាយលុយហើយខុសព្រោះអត់ត្រូវពណ៌របស់ចាវឯណាអត់ទេសម័យនេះលុយប្របាក់រនណាបបោតាគ្នាខ្ញុំដឹងថាបបោតាគ្នាមុននឹងតិចគឺបងប្អូនគិតខ្លាំងមែនទេហើយបបោតាគ្នាអបរំបបោតាគ្នាមានសបល់ខ្មៅសបល់ស្អាតសបល់លឿងឯបបោតាគ្នាមុននឹងតិចបបោតាគ្នាអាចពិភាក្សាជាមួយនឹងអ្នកលក់បែនណាគូសិនរបស់សៃណៃចូលមកដល់ស្តុកឯបបោតាគ្នាលក់ទឹកខ្លាំងមែនទេផ្ទុះមែនទេសំខាន់តម្លៃធូរថ្លៃបបោទាំងអស់គ្នាចង់ដឹងតម្លៃអត់បើសិនជាចង់បងប្អូន comment សួរតម្លៃនៅខាងក្រោមវីដេអូនេះបានណាចាំខ្ញុំចូលទៅ reply comment ជូនបបោតាគ្នា